វាអាស្រ័យទៅលើប្រភេទអាជីវកម្មដែលយើងធ្វើបើសិនជាយើងធ្វើចំនួនបាទគឺយើងងាយមែនទែនយើងមានដើមទុនយើងយកទំនិញចូលយើងលក់ចេញយើងយកលុយចំណេញយកមកយកមកដល់គ្រប់គ្រងអាជីវកម្មរបស់ខ្លួនឯងឬក៏ការបង្កើតប្រាក់ចំណេញបានយ៉ាងងាយអ្វីដែលយើងកំពុងធ្វើមិនមែនជាការធ្វើចំនួនទេគេហៅសហគ្រិនភាពអញ្ចឹងសហគ្រិនភាពវាខុសពីចំនួនមិនវាខុសច្រើនដងមែនទេសហគ្រិនភាពគឺជាការចាប់ផ្ដើមអាជីវកម្មដូចគ្នាប៉ុន្តែបង្កើតនៅផលិតផលឬក៏សេវាកម្មថ្មីមួយដើម្បីបម្រើសេចក្តីត្រូវការរបស់មនុស្សមួយក្រុមឬក៏ធ្វើឲ្យជីវិតរបស់មនុស្សមួយក្រុមនោះកាន់តែប្រសើរជាងមុនអ្វីដែលយើងកំពុងធ្វើនេះគឺជាការទិញគឺជាវេទិកាទិញលក់ទំនិញតាមអនឡាញមានន័យថាប្រជាពលរដ្ឋកម្ពុជាអត់ចាំបាច់នឹងត្រូវការវាទេប៉ុន្តែបើសិនជាវាមានវាប្រសើរដែរដូច្នេះហើយចំពោះអាជីវកម្មប្រភេទយើងនេះប្រភេទ startup company នេះជំនាញសំខាន់ជាងដើមទុនពីព្រោះថាក្នុងនាមយើងជា founder យើងជាស្ថាបនិកក្រុមហ៊ុនយើងដឹងពីរឿងដែលយើងកំពុងធ្វើយើងអាចយកអានេះយកទៅធ្វើជាម្សៅបានគេថាបើសិនជាអ្នកសម័យនេះអាចធ្វើនំអត់ម្សៅបានណាប៉ុន្តែបើសិនជាអ្នកអត់មានម្សៅអ្នកត្រូវចេះធ្វើនំពេលដែលអ្នកចេះធ្វើនំហើយអ្នកមានម្សៅមកធ្វើជាមួយគ្នាអាចធ្វើនំមួយឲ្យបង្កើតហាងនំមួយបានហើយអញ្ចឹងក៏ដូចគ្នាដែរបើសិនជាយើង focus តែទៅលើដើមទុនទេគឺយើងអត់អាចបង្កើតអាជីវកម្មបានទេពីព្រោះថាអ្នកខ្លះមនុស្សច្រើនណាស់ដែលមានដើមទុនប៉ុន្តែបង្កើតអាជីវកម្មបានជោគជ័យហើយនៅក្នុងសម័យនេះយើងអាចបងធ្វើបត់បង្ហាញអាជីវកម្មទៅកាន់អ្នកវិនិយោគផ្សេងៗដើម្បីអ្នកគេមានលុយគេចាំតែវិនិយោគទេបើសិនជាយើងមានគំនិតល្អបើសិនជាយើងមាន idea ល្អយើងអាចចាប់សហការជាមួយគាត់វាជាការសហការវាមិនមែនជាការជួយទេក្នុងនាមយើងជាស្ថាបនិកយើងមានគំនិតយើងមាន idea មួយល្អហើយយើងប៉ះជាមួយអ្នកវិនិយោគដែលយល់ពីរឿងដែលយើងកំពុងធ្វើយើងប្រកាសជាអាចធ្វើបានគេតែងតែនិយាយថានៅពីក្រោយភាពជោគជ័យមានឧបសគ្គបាទសំណួរអា statement បែបនេះបើការយល់ឃើញបែបនេះខ្ញុំយល់ស្របមែនទេអ្នកខ្លះគាត់យល់ថាជោគជ័យហើយនឹងបរាជ័យវាជារឿងពីរពេលដែលយើងចាប់ផ្ដើមវាអាចជោគជ័យវាអាចបរាជ័យប៉ុន្តែចំពោះខ្ញុំចំពោះអ្នកដែលខ្ញុំបានជួបកន្លងមកគាត់ធ្វើការសន្និដ្ឋាននៅរឿងមួយដូចនេះមានន័យថាការបរាជ័យវាស្ថិតនៅក្រោយភាពជោគជ័យនៅមុខភាពជោគជ័យបាទអញ្ចឹងពេលដែលយើងចាប់ផ្ដើមអាជីវកម្មមួយយើងត្រូវតែបរាជ័យប៉ុន្តែសួរថាតើយើងមានសមត្ថភាពនឹងការជំរុញទឹកចិត្តបែបណាដើម្បីងើបឡើងវិញក្រោយពេលបរាជ័យមានថាត្រៀមខ្លួនសម្រាប់ចាញ់ហើយឬនៅបើសិនជាយើងត្រូវមកដៃហើយយើងចាញ់មានន័យថាយើងមិនមែនមានឈាមជ័រជាសហគ្រិនទេយើងគ្រាន់តែជាអ្នករកស៊ីធម្មតាទេប៉ុន្តែបើសិនជាគាត់មានការតាំងចិត្តហើយបានធ្វើការប៉ាន់ស្មាននៅលទ្ធផលអាក្រក់បំផុតដែលកើតឡើងណាឧទាហរណ៍នៅក្នុងអាជីវកម្មមួយហ្នឹងយ៉ាងកំសុចណាគាត់ខាតពេល2ឆ្នាំគាត់ចំណាយលើ100,000ដុល្លារប៉ុន្តែបើសិនជាគាត់ស៊ូខ្លួនឯងថាអូខេតែប៉ុណ្្នឹងខ្ញុំអាចទ្រាំទ្របានខ្ញុំខាតពេល2ឆ្នាំខ្ញុំអាចធ្វើបានខ្ញុំចាយលើ100,000ដុល្លារខ្ញុំអាចធ្វើបានអញ្ចឹងបើសិនជាយើងគិតពីហេតុផលអាក្រក់បំផុតហើយយើងនៅតែអាចទទួលយកវាបានខ្ញុំគិតថាអត់ខ្លាចនឹងធ្វើការចាប់ផ្ដើមទេចំពោះសហគ្រិនជាពិសេសគឺអ្នកចាប់ផ្ដើមអាជីវកម្មនៅក្នុងសម័យបច្ចេកវិទ្យានេះទាមទារមានការតាំងចិត្តខ្ពស់ពីព្រោះថាឱកាសបរាជ័យច្រើនមែនទែនហើយដៃគូប្រកួតប្រជែងអ្នកដែលគេមានគំនិតជាងយើងមានន័យថាអ្នកដែលគាត់មានគំនិតជាងយើងគាត់នៅតែខំប្រឹងនៅឡើយសំអាងអីយើងសម្រាប់អញ្ចឹងយើងត្រូវតែខំប្រឹងយើងត្រូវតែខំប្រឹងហើយយើងត្រូវគិតថាអ្វីដែលយើងកំពុងធ្វើពេលនេះគឺមិនមែនសម្រាប់តែយើងទេឬក៏មិនមែនសម្រាប់តែមនុស្សមួយក្រុមទេយើងមានមនុស្សជាច្រើនទៀតដើម្បីយើងបង្កើតសេវាកម្មហើយនិងផលិតផលបម្រើជូនប្រជាពលរដ្ឋបាទអញ្ចឹងការជំរុញទឹកចិត្តសំខាន់សម្រាប់ការចាប់ផ្ដើមពីនេះហើយសំណាងក៏ជាសុខជារបស់សំខាន់ដែរអ្នកខ្លះគឺគាត់ខំមែនទែនយើងឃើញឧទាហរណ៍ជោគជ័យពី Jack Ma ស្ថាបនិករបស់ Alibaba យើងឃើញឧទាហរណ៍ជោគជ័យរបស់ Jeff Bezos ស្ថាបនិក Amazon គាត់មានភាពជោគជ័យប្រកបប៉ុន្តែយើងអត់ដឹងថានៅពីក្រោយភាពជោគជ័យរបស់គាត់វាមានរឿងអយុត្តិធម៌បែបណានោះទេហើយគាត់ក៏ជាមនុស្សសំណាងដែរប៉ុន្តែសំណាងគាត់ទៅបង្កើតសំណាងហ្នឹងមកមានថាបើសិនជាគាត់អត់មាននៃការខិតខំប្រឹងប្រែងក្រោកឈរឡើងវិញក្រោយពេលបរាជ័យទាំងអស់ហ្នឹងទេគាត់អត់មានសំណាងទៅជួបមនុស្សដែលមានតម្លៃទៀតនោះទេអញ្ចឹងក្នុងនាមជាសក្តិខ្ញុំជំរុញទៅចិត្តឲ្យពួកគាត់ប្រកាន់កោការមួយថាកុំយកលុយជាធំបើសិនជាយកលុយជាធំវាជាកត្តាចំនួនទឹកចិត្តមួយគឺលុយប៉ុន្តែដល់ពេលដែលខ្លួនឯងចាប់ដានធ្វើរឿងមួយនឹងហើយអត់ទទួលបាន profit មកដើម្បី generate profit មកដើម្បី support ទៅលើក្រុមហ៊ុនមួយនឹងទេចាប់ដានញាក់ចាប់ដានរៀបរហ័សរួញរីណាពីព្រោះថាគោលដៅគឺលុយដល់ពេលអត់បានលុយមកមានអារម្មណ៍ថាអ្វីដែលយើងកំពុងធ្វើមិនដឹងត្រូវឬអត់ទេមិនដឹងថាយើងដើរដល់កម្រិតណាទៅទេប៉ុន្តែបើសិនជាយើងយកគោលដៅនឹងមួយមិនមែនជាលុយពេលយើងសម្រេចវាបានជោគជ័យហើយយើងជួយមនុស្សបានកាន់តែច្រើនជាងមុនប្រកបដាក់ខ្ញុំជឿជាក់
ថាវានឹងបង្កើតលុយសម្រាប់ខ្លួនឯងហើយមិនត្រឹមតែជោគជ័យតែខ្លួនឯងទេវាជោគជ័យមនុស្សកាន់តែច្រើនជាងមុននេះគឺទៅជាជោគជ័យដ៏ប្រកបមួយបាទអរគុណច្រើនលោកប៊ុនផាសម្រាប់ការចូលរួមនៅក្នុងកម្មវិធីរបស់យើងផងដែរគេថាកម្មវិធីរបស់យើងគឺពិតជាពិសេសមែនទែនសម្រាប់ថ្ងៃនេះដែលមានការជួយចូលរួមពីលោកប៊ុនផាដែលជាស្ថាបនិកផ្សារបានរៀបរាប់ក្បងក្បោះបាយមែនទែនជាមួយនឹងភាពជោគជ័យភាពបរាជ័យភាពខកបំណងជាមួយនឹងមុខជំនួយមួយនេះអរគុណទស្សនិកជនដោយលោកអ្នកបានជម្រាបរួចមកហើយថាការធ្វើអ្វីមួយប្រកបដោយភាពជោគជ័យគឺមិនងាយស្រួលទេអ្វីដែលពិសេសគឺយើងត្រូវតែត្រៀមចិត្តត្រៀមកាយនៅក្នុងអំឡុងពេលដែលយើងបើកអាជីវកម្មមិនថាតូចមិនថាធំគឺជាពិសេសគឺការទទួលខុសត្រូវទៅលើអាជីវកម្មរបស់ខ្លួនឯងដូចជាលោកប៊ុនផាជាដើម